ញាក់ព្រឿននៅក្នុងថ្ងៃបុណ្យសពរបស់តាំងម៉ូស្រាប់តែមានសត្វមួយនេះបានលូនចូលមកក្បែរមឈូសនាងតែម្ដងក្រោយពីការបាត់បង់ជីវិតរបស់តារាស្រីតាំងម៉ូនីដានាថ្ងៃទី21ខែកុម្ភៈឆ្នាំ2022មកសារសពរបស់នាងត្រូវបានគេយកទៅធ្វើកុសលវិច័យអរិយាពេល3ខែមកហើយដោយពេលវេលាម៉ោង10:40នាទីព្រឹកនៅវិទ្យាស្ថាន កុសលវិច័យនៃមន្ទីរពេទ្យធម្មសភាមន្ត្រីជំនាញបានដឹកសពនាងទៅតម្កល់នៅព្រះវិហារមីតថូឌីសនៅថ្ងៃទី24ខែសុភាដែលជាបុណ្យសពរបស់តាំងម៉ូដែលប្រារព្ធឡើងនៅវិហារមីតថូឌីសរេងហ្គីសក្រុងខ្លាំងស៊ីខេតផាធំថានី ដែលជាថ្ងៃចុងក្រោយដែលសពរបស់នាងត្រូវធ្វើបុណ្យតាមប្រពៃណីដើម្បីធ្វើការបញ្ជូនវិញ្ញាណក្ខន្ធរបស់នាងទៅកាន់ស្ថានសួគ៌តាមជំនឿសាសនាផងដែរប៉ុន្តែនៅពិធីបុណ្យអ្នកយកព័ត៌មានមានការផ្ទះផ្អើលនិងតស្លុតព្រោះពេលកំពុងធ្វើពិធីបុណ្យសពរបស់តាំងម៉ូនៅវិហារមីតថូឌីសរេងហ្គីសស៊ីត ក្រុងខ្លាំងស៊ីខេតផាឈុំថានីក្នុងកំឡុងពេលពិធីដាក់តម្រង់ការជិតដល់ចប់ពោះវែកមួយក្បាលបានលូនចូលក្នុងតំបន់ព្រះវិហារក្បែរមឈូសរបស់នាងតែម្ដងដែលធ្វើឲ្យអ្នកសាព័ត៌មានមានការជាប់អោជាខ្លាំងមុននឹងជួយចាប់ពោះវែកខាងលើដាក់ក្នុងដបដើម្បីលែងវាទៅក្នុងព្រៃធម្មជាតិវិញ បាទរឿងរ៉ាវបាទរបស់តាំងម៉ូបាទតារាសម្ដែងបាទថៃបានបាត់បង់ជីវិតទៅហើយប៉ុន្តែរឿងនេះបាទនៅតែមានការបាទចម្លែកចម្លែកបាទមែនតើដោយបាទថ្ងៃបូជារបស់តាំងម៉ូបាទគ្មានពោះវែកមួយក្បាលបាទវាចូលបាទក្បែរវាពិហានោះបាទរឿងផ្លែកមែនតើបាទ ព័ត៌មានមានតែប៉ុណ្ណេះសូមប្រិយមិត្តពុកម៉ែបងប្អូនកុំភ្លេចបាទជួយ Like Subscribe និងแชร์ក្នុងសញ្ញារូបកណ្ដឹងបាទដើម្បីទទួលបាននូវព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបាទសូមអរគុណនិងសូមជម្រាបលា